ខ្ញុំកំពុងរៀនកម្រិត1ឈឺក្បាលណាស់វគ្គ1អត់ទាន់ឈឺក្បាលវគ្គ2ក៏អត់វាតិចតិចដែរវគ្គ2ចាប់ពីវគ្គ3ឡើងវគ្គ4អាហ្នឹងចាំឈឺក្បាលសរុបជុំគ្នាខ្ញុំកាលវគ្គ1អត់ទេខ្ញុំខ្ញុំអត់មានអារម្មណ៍ឈឺក្បាលអីមុននឹងខ្ញុំចូលរៀនហ្នឹងខ្ញុំរៀនខ្លួនឯងបានច្រើនដែរតាមរយៈការ YouTube និយាយរួមទៅខ្ញុំរកតែបែប free free ដែរតាម YouTube ឬក៏ Facebook ចឹងណាពីព្រោះដោយសារការដែលខ្ញុំបានមកក្រេនេះគឺខ្ញុំរៀន free free បែបតាម YouTube ទេដោយសារតែខ្ញុំអត់មានពេលទៅរៀននៅសាលាកុំថាឡើយអនឡាញដោយសារតែពេលនេះខ្ញុំគិតថាខ្ញុំមានជំរឿច្រើនណាស់ដោយសារខ្ញុំរវល់រកស៊ីអញ្ចឹងខ្ញុំមានពេលទៅរៀននៅសាលាទេបើសិនជាខ្ញុំរៀនតាមអនឡាញខ្ញុំរើសាលាវាអត់ត្រូវប្រៀបថាអូ YouTube បែប free free ច្រើនណាស់អញ្ចឹងខ្ញុំក៏រៀនតាម YouTube free free សូម្បីតែឥឡូវក៏ខ្ញុំរៀន YouTube free free ដែរហើយអឺមាន channel ច្រើនណាស់ដែលគាត់បរៀនល្អពេលខ្ញុំរៀនវគ្គ1វាអត់តំបាក់សម្រាប់ខ្ញុំសម្រាប់ខ្ញុំទេហើយដល់ពេលរៀនវគ្គ2នេះវារៀងពិបាកដែរអញ្ចឹងខ្ញុំក៏ឃើញ channel មួយល្អមែនតើណាអឺចាំខ្ញុំដាក់លើអេក្រង់ឲ្យ channel ហ្នឹងគឺល្អមានចាប់តាំងពីវគ្គ1មេរៀនទី1រហូតដល់ឥឡូវហ្នឹងគាត់អឺបរៀនដល់មេរៀនទី3ហើយហើយគាត់បរៀនលម្អិតខ្លាំងមែនតើហើយអ្នកនរគ្នាអាចចូលទៅមើលបានគាត់ free បរៀន free តាម Facebook អត់យល់តាម YouTube អត់យល់លុយទេហើយ Facebook ក៏មានដែរប៉ុន្តែខ្ញុំជ្រើសរើសយកការរៀនតាម YouTube ដោយសារវាតែវាមានវីដេអូសុទ្ធចឹងណាហើយយើងចង់រៀនភាសាកូរ៉េគ្រាន់តែវាយចង់រៀនភាសាកូរ៉េអីចឹងទៅគឺវាចេញមកវីដេអូជាច្រើនមែនតើហើយមាន channel ច្រើនមានគ្រូបរៀនច្រើនជាស្លាញ់គ្រូណារៀនគ្រូនឹងបានតែបើសិនជាអ្នកនរគ្នាគាត់ថាអអត់ទេអត់ចង់រៀន YouTube ទេអត់ចង់រកខ្លួនឯងអត់ចង់បាន free ទេចង់បង់លុយឬក៏អីមានការសន្ទនាឬក៏វីដេអូ call ជាមួយគ្រូផ្ទាល់ផ្ទាល់មានសំណួរអីអាចសួរណែនាំឲ្យគាត់ណែនាំបានណាអ្នកគ្នាមានគ្រូច្រើនដែលគាត់បរៀនមិនថាគ្រូនៅខ្មែរឬក៏គ្រូនៅកូរ៉េអ្នកគ្នាអាចធ្វើអញ្ចឹងបានហើយយើងរៀនមុនណារៀនមុនរៀនរៀនជាមួយគ្រូខ្មែរដែលគាត់បញ្យល់ជាភាសាខ្មែរផងដល់ពេលយើងទៅរៀននៅ center ទៅរៀននៅវិហារដែលយើងជួបជាមួយគ្រូជនជាតិកូរ៉េចឹងទៅវាអត់តឹងទ្រូងវាអត់ពិបាកព្រោះយើងជួបហើយមេរៀននឹងពាក្យនឹងបកប្រែថាម៉េចថាម៉េចចឹងណាព្រោះបើយើងរៀននៅ center រៀននៅវិហារដែលជាជនជាតិកូរ៉េហ្មងគាត់មិននឹងបញ្យល់ឲ្យយើងយល់ព្រោះគាត់ជាជនជាតិកូរ៉េហើយយើងជាជនជាតិខ្មែរអញ្ចឹងយើងគួរតែរៀនបំរុងមុនណាអញ្ចឹងល្អអញ្ចឹងអត់សូវឈឺក្បាលទេ។